ក៏សូមបង្ហាញហេតុផលបន្តិចអំពីកិច្ចការដែលយើងបានរៀបចំពិធីរបស់ការក៏ពិធីស៊ីស្លាក្នុងឱកាសនេះទៅតាមប្រពៃណីខ្មែរយើងពីបុរាណដែលលោកបានរៀបចំចងក្រងឯកសារសម្រាប់ប្រពៃណីខ្មែររបស់យើងដែលបានរៀបចំដល់ពិធីការស្ដីបណ្ដឹងឬក៏ពិធីស៊ីស្លាជួបពាក្យជាជាហោហែទៅតាមប្រពៃណី ប៉ុន្តែនៅក្នុងវេលាឱកាសថ្ងៃនេះគឺស្ថិតនៅក្នុងប្រព័ន្ធហសម័យនៃថ្ងៃអាទិត្យ6កើតខែជាឆ្នាំម្សាញ់សករាជពុទ្ធសករាជ2569ដែលត្រូវថ្ងៃទី1ខែមីនាពុទ្ធសករាជ2025លោកដាក់សម័យលខខាងលោកបានរៀបចំពិធីដើម្បីរៀបចំចូលស្ដីបណ្ដឹង ឬក៏ពិធីស៊ីស្លាជួបពាក្យនៅក្នុងវេលាឱកាសនេះទៅតាមប្រពៃណីខ្មែរយើងពីបុរាណបើតាមប្រពៃណីពីបុរាណនោះលោកបានរៀបចំទៅច្រើនលើទម្រាំបានដល់ដែលយើងបានរៀបចំចូលស្ដីដល់នេះគឺមាន3 4ដំណាក់កាលបើជំនាញទី1នោះគឺមានអ្នកនាយស្រីសម្រាប់ចូលមកដាក់កោពូកោពាក្យសម្ដីរវាងខាងប្រុសនិងខាងស្រីគឺថាសុំផ្លូវដើរ ដើម្បីចូលមកតំណាក់តំណងពីពាក្យសម្ដីរវាងវិបាលមហាប្រុសស្រីទាំងអស់ដែលបាននិយាយរួមគ្នាចូលទៅលើកទី1នោះគ្រាន់តែមកស៊ើបមើលក្រែងលោថាมันបានយល់ព្រមមកអីទៅតាមកាលពេលវេលាដល់លើកទី2ក៏ថយខ្លួនទៅជម្រាបជូនដល់លោកនេះមេតាបេតាខាងប្រុសនោះដើម្បីចូលមកសាយទី3គឺលើកទី2បាទដើម្បីចូលមកសួរខាងស្រីខាងស្រីក៏បានការអនុញ្ញាតបើកផ្លូវដើម្បីផ្លូវដើរក៏ដើរឡើងចាអង្គុយគល់រួចក៏ស្គាល់លោកវិបាលដើម្បីនិយាយពីការជាហូខែបន្តបន្ទាប់មកក្រោយមកចិត្តដល់ធ្វើថ្ងៃរៀបអាពាហ៍ពិពាហ៍ខាងវិបាលក៏បានគួបរាប់ជាឲ្យទៅខាងមហាប្រុស តាមបហាស្រីហើយក៏ក្មេងនោះដើម្បីថយខ្លួនព្រោះយ៉ាងយ៉ាងដើម្បីធ្ងន់ជាប្រពន្ធជាផងកិច្ចការធ្ងន់ស្រាលតែបានបានស្ត្រីមិនអាចធ្វើបានដូច្នេះក៏បានរៀបចំឲ្យដកខ្លួនថយទៅតកូលរត់មកផ្លូវប្រុសដើម្បីចូលមកតំណាក់តំណងជាមួយនឹងវិបាលក្នុងឱកាសជាកិច្ចបន្តបន្តមកក្រោយមកក៏យើងបានរៀបចំពិធីមានពធាបរាការបន្តិចបន្តួចដែលជារបស់កំដរដៃចូលមកតំណាក់តំណងជាមួយនឹងវិបាលជាកិច្ចហោហែរហូតមកដល់លើកទី3ទី4នោះក៏បានមានកិច្ចការចូលស្ដីដណ្ដឹងរៀបដូចជាថ្ងៃកម្លាំងនេះដូច្នេះនៅក្នុងវេលាឱកាសនេះតើអស់លោកដាក់ផ្លូវចាំមហាលោកមានកិច្ចការអីដើម្បីនឹងតំណាក់តំណងជាមួយនឹងបានជាវិបាលក្នុងឱកាសនេះក៏សូមមានប្រសាសន៍ទៅណា